ជម្រាបសួរដល់ពុកម៉ែបងប្អូនទាំងអស់គ្នាដែលបានត្រៀមខ្លួនសម្រាប់ការមកជៀវនៅអីវ៉ាន់សម្រាប់បំពែកមួយទឹកពីម៉ាមីក្នុងការចូលរួមធ្វើឆារីធីជួយដល់អ្នកដែលខ្វះខាតជួយដល់កុមារកំព្រាក៏ដូចជាចាស់ជរាផ្សេងៗអធិការដែលយើងទទួលបានពីការជៀវបងប្អូនប្រៀបដូចជាការធ្វើបុណ្យអញ្ចឹងបងប្អូនទទួលបានអីវ៉ាន់ដែលមាន quality ដល់ទៅ 90-95% អាខ្លះម៉ាមីអត់តន់ពាក់នៅសោះផ្លាកអឡានេះកំពុងតែរៀបចំនៅមុំមុំបឹងតបៃសាខាមុំមុំបឹងតបៃមិនមែនមានតែប៉ុណ្្នឹងឯណានៅសមមកចំភៀងតិចអូបងប្អូនបងប្អូនឃើញណានេះគឺថត free fun ថតបាន3ម៉ោងឈប់វិញបងប្អូនរសារតាអលក្សី1 3អញ្ចឹងហើយបងប្អូនពាក់ម៉ាស់ហើយនិយាយជាមួយតិចទៅអានេះគឺជាឈប់ថត free fun តែ2ម៉ោង3ម៉ោងទេគឺឈប់ថ្មីមែនតើហើយតែយើងតែមកតម្លៃដល់ទៅជិត300ដុល្លារតែយើងលក់វិញតម្លៃថោកខ្លាំងមែនតើតែចុះ80 80ជាហ៎តែ85ដុល្លារអានេះអាចយកមកធ្វើកម្មវិធីយើងទៅញ៉ាំការឬក៏យើងធ្វើជាបើទៅកម្មវិធី birthday យើងធ្វើម្ចាស់កម្មវិធីអីចឹងណាមានឈុតស្រាប់ស្រាប់និយាយទៅគឺឈុតម៉ាមីននេះគឺថតឈុតថត3 fun សិល្បៈកោរបស់យើងខ្មែងខ្មែងចាអាចធ្វើការមកទិញជាមួយនឹងឈុតទាំងអស់នេះបានមើលដឹងគេមើលដឹងមើលដឹងសំខាន់ដោយអ្នកទាំងអស់គ្នាបានដឹងចឹងគឺ quality 90-95% ថ្មីថ្មីហើយទឹកប្រាក់ដែលបានចូលរួមក្នុងការជៀវនេះគឺយកទៅធ្វើឆារីធីទាំងអស់គ្នាគាត់ដឹងឡើងស្ញែងអញ្ចឹងកាត់មកឡើង300ជាងលក់តែ80ទេបងប្អូនគិតមើលមើលថាធូរថ្លៃខ្លាំងមែនតើមកដូចខ្ញុំនិយាយបានតែអញ្ចឹងគឺ discount រហូតដល់ទៅចូលតែ 70-80% ហើយបងប្អូនដែលគាត់ជាសិល្បៈកសិល្បៈការនេះយើងអាចទៅតាមពាក់បានឬក៏បងប្អូនដែលគាត់ជាម្ចាស់កម្មវិធីទៅញ៉ាំការចិត្តចូលរដូវញ៉ាំការទិញទុកអស់ហើយសំខាន់ណាស់ថាចែកបងឲ្យបងអញទូចខ្ញុំខាច់ពាក់ត្រូវណូអត់ទេរោគស្រុកកាអាកាត់ទាំងអស់គឺយើងមានទឹកភ្នែកបញ្ចេញរហូតដល់អ្នកឯកធំអឺ70 65 70 គ្រូអាចទឹកបានអូខេនៅនេះគឺយើងមានកវ៉ាន់ច្រើនយើងកំពុងតែហៀបនៅសល់តង្កេះតង្កេះទៀតអញ្ចឹងហៀបអត់តន់ហើយឯងកុំភ្លេចជប់គ្នាថ្ងៃស្អែកណាអញ្ចឹងខ្ញុំសូមដើរឲ្យអ្នកទាំងអស់គ្នាដែលត្រៀមនឹងចូលរួមក្នុងការជៀវដើម្បីធ្វើបុណ្យនេះអូខេឥឡូវខ្ញុំនិយាយពីរឿងអាចសុពតបាត់តិចណាខ្ញុំមកស្គាល់ស្អាតណារបស់យើងនេះយើងមានជាមួយនឹងការសុពតបាត់ជាមួយនឹងអាចតាក់ដល់របស់យើងនេះមកជប់បងប្អូននឹងសេវាកាត់មកជប់ប្រហែល100ដុល្លារមែនទេតែខ្ញុំលក់ក្នុងមួយឈុតតែ50ដុល្លារតាមម៉ូតណាបងប្អូនអ្នកគាត់មានកម្មវិធីហ่าអានេះបងប្អូនឃើញខ្ញុំពាក់ទៅថតជាមួយនឹងប្រាសាទកោះកេរចាតែមកផ្លែនឹងឯងតែមកផ្លែអាចថាបងម៉ៅនេះចាយកយកមកដាក់លក់វិញទាំងអស់ជាមួយនឹងសុពតអីគឺថ្មីថ្មីហើយមានតែបងម៉ាក់មានតែបងកូនណាម៉ាក់ម៉ាក់ដែលគាត់ចង់ពាក់គុកផលជាមួយកូនគាត់នេះគាត់អាចទិញទៅបានពាក់ទាំងម៉ាក់ពាក់ទាំងកូនបាននិយាយទៅគឺរាល់កាអាចាប់ទាំងអស់គឺសុទ្ធតែមានភ្នែកបញ្ចេញទាំងអស់បងបងអាចធ្វើការបញ្ចេញបានទាំងអស់ហ្មងណាបញ្ចេញបានគឺមានភ្នែកសម្រាប់បញ្ចេញគ្រប់ខ្សែរបស់បងចង់បានគ្រប់កាអាចាប់ទាំងអស់ព្រោះខ្ញុំដឹងខ្ញុំដឹងថាខ្ញុំនឹងត្រូវយកកាអានោះពាក់ឲ្យលោកមកទឹកវិញអញ្ចឹងរាល់កាអាចាប់ទាំងអស់គឺខ្ញុំតែតែកំងជាងឲ្យគាត់កាត់ឲ្យដាក់ភ្នែកក្នុងខោជំនាញជំនាញសង់ឲ្យច្រើនច្រើនដើម្បីបងអូបញ្ចេញបានអូខេហើយយើងក៏មានឈុតជាច្រើនសោសំណុំពកុំយកកូនមកណាកុំយកកូនមកបើសិនជាមកជៀវកុំយកកូនមកហើយមិនបាច់យកកបោបមកទេសម្រាប់បងបងទាំងអស់គ្នាគាត់មានកូនទូចទូចខ្ញុំសូមបញ្ជាក់ណាកុំយកកូនទូចទូចមកជៀវវាហប់ដោយសារការពីឆ្នាំទៅឬក៏ឆ្នាំជារៀងរាល់ឆ្នាំគឺមនុស្សអត់ក្រោម100,000នាក់ឯងអញ្ចឹងសង្ឃឹមថាបងប្អូនអស់គ្នាយើងនិយាយនេះគឺចង់ឲ្យល្អមិនចាំបាច់យកក្មេងមកទេអាចសកត់អាចថប់អាចអីអញ្ចឹងបបាយគេយកមកឆ្នាំមុនណាយព្រោះឆ្នាំមុនមានអ្នកគេយកមកទៅក្មេងគាត់យំគាត់ហប់ក៏ប្រាក់នៅមែនតើហើយមួយទៀតហ្នឹងគឺបងបងបំរាមកុំឲ្យយកកបោធំធំចូលមកគឺមកដល់ក៏ពួកយកឲ្យបងផ្ញើដែរអញ្ចឹងបងបងមិនយកមកក៏ល្អដែរមានកែកម៉ូតូដាក់ចូលកែកម៉ូតូក៏កាន់តែល្អគឺចូលមកតែខ្លួនជាមួយនឹងទូរស័ព្ទដែលមានកង់ ABS ឬក៏ Case ដែលគាត់មានសក់ដាក់ក្នុងកប៉ាល់ខោគាត់បានប៉ុន្តែសូមបញ្ជាក់ណាឲ្យប្រយ័ត្នបន្តិចប្រយ័ត្នមានបាត់ទូរស័ព្ទយើងមានបាត់ទូរស័ព្ទទៅយើងបាត់លុយអញ្ចឹងរបស់មានតម្លៃបងប្អូនអស់គ្នា
រក្សាឲ្យមានសមត្ថភាពដូចជាតាមក្នុងអត្តនកក៏បានតែនៅក្នុងលីអូក៏បានដែរនិយាយលេងសើចទេណាធ្វើយ៉ាងណាក៏បានដែរឲ្យគិតថាសុខភាពល្អពួកឯងនៅពេលដែលបាត់បង់ពួកយើងអត់នឹងទទួលខុសត្រូវទេបងបងអត់ខ្លាចត្រូវថែរក្សារបស់មានតម្លៃដល់ខ្លួនឯងអូខេអញ្ចឹងជួបគ្នានៅថ្ងៃស្អែកម៉ោង1ថ្ងៃស្អែកថ្ងៃអាទិត្យម៉ោង1ណាកុំច្រឡំនេះដោយឧទាហរណ៍ជាក់ស្ដែងអានេះគឺយើងមានកាអែកូនអញ្ចឹងណាម៉ាក់ម៉ាក់ដែលគាត់មកគាត់អាចដឹងអំពីកលោរបស់កូនគាត់ឬទំហំរបស់កូនគាត់សំលៀកបំពាក់ទាំងអស់នេះបងបងទាំងអស់គ្នាបានឃើញហ្នឹងមែនទេគឺដឹងសោះសាច់មែនតើហ្មងចាស់ហើយយើងកាត់តម្លៃរាប់រយដុល្លារយើងលក់ត្រឹមតែប្រហែលនេះក្រោម100ដុល្លារទៀតចាស់លក់ធូរថ្លៃខ្លាំងមែនតើមានទាំងម៉ាក់មានទាំងកូនបងបងដែលគាត់មានកូនស្រីកូនអីហ្នឹងទិញទៅឬក៏ទិញស្រាប់តែម៉ាក់ក៏ទេក៏បានដែរអត់ជាបញ្ហាទេណាប៉ុន្តែតម្លៃគឺពិសេសជិតជិតដល់រដូវខែហើយចឹងទិញហើយទៅណាអូខេកុំភ្លេចជប់គ្នានៅថ្ងៃស្អែកមួយមួយអញ្ចឹងសូមបងប្អូនដែលគាត់បានទទួលដំណឹងជួយ share វីដេអូនិងជួយ like វីដេអូមួយដើម្បីទទួលបានដឹងបងប្អូនអត់មានមកទីក៏អាចជួយ share ដើម្បីយកបងដែរណអញ្ចឹងខ្ញុំដើរមកធ្រោះជុំវិញកន្លែងរបស់យើងយើងកំពុងតែរៀបចំហ្នឹងណាដាក់វាយផ្លាកព្យួរមានរូបវែងរូបខ្លីអៀមមានឈុតអូខេអានេះគឺលក្ខណៈឈុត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 ណាឈុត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 10រៀល20រៀល5រៀល10រៀល15រៀលមានអាវ5ដុល្លារ5ដុល្លារហ្នឹងហើយ5ដុល្លារ10ដុល្លារ15ដុល្លារទៅតាមម៉ូតអូខេអានេះគឺលក្ខណៈឈុតញ៉ាំការឈុតកម្មវិធីណាអាមួយនេះ MZ ហ្នឹងណាអត់ចាពាក់សោះនេះនេះមួយនេះទិញឲ្យចាយចាយឲ្យបានពាក់ហ្នឹងវ៉ាវសត្វតាហ្នឹងហើយអូខេអញ្ចឹងយើងមិនមានតែនៅមកខាងបន្ទប់នេះទេនៅមានមកខាងទៀតឥឡូវយើងចេញទៅមើលមកខាងទៀតនេះពីខាងនេះយើងស្អែកយើងចាប់ផ្ដើមដាក់ស្នូសងខាងនេះបន្ថែមនេះគឺសំលៀកបំពាក់មួយទឹកដែលយើងរៀបចំហើយនេះកំពុងតែរៀបចំសិនច្រើនណាបងប្អូនច្រើនណាអាចមើលបានស្អែកណាហើយអ្នកទាំងអស់គ្នាដែលចូលរួមក្នុងការទិញនឹងអាចមកញ៉ាំភេសជ្ជៈមូមូខុលធីរបស់យើងបានមកកែវលក់ special ហើយអ្នកទាំងអស់គ្នាហ្មងមកកែវតែ 6,000 ទេមានគុជមានអីតម្លៃពេញគឺ 10,000 រៀលតែថ្ងៃនេះគឺលក់ឲ្យត្រឹមតែ 6,000 ទៀតអញ្ចឹងអាចមកមើលនេះសរុបកម្មវិធីរូបអីអីបោះមកមីយើងបញ្ចុះអត់តន់អស់ទេវានៅ sketch ស្កាបន្តិចអញ្ចឹងរៀបចំមួយថ្ងៃស្អែកម៉ោង1 complete ចូលរួមទាំងអស់គ្នាអញ្ចឹងយើងចូលទៅមើលក្នុងវិញអញ្ចឹងចូលមកតាមនេះយើងចូលខាងនេះចូលមកខាងកន្ទប់ខាងនេះនេះទីតាំងនៅម៉ូម៉ូបាយស្រីមុំសាខាបឹងត្បែកអ្នកទាំងអស់គ្នាអាចឆែក Google បានម៉ូម៉ូទីស្នាក់ការកណ្ដាលឬក៏ម៉ូម៉ូ Food and Drink របស់យើងអានេះណា10ដុល្លារច្រើនប្រហែល100ដុល្លារណាខ្ញុំមកហ្នឹងហើយអូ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 អ
ខ្ញុំមានស្នួរមកនេះទៅសម្បងម៉ែនេះអូខេសម្រាប់បងប្អូនដែលកំពុងទស្សនាជួយ like ជួយ share ផងដើម្បីឲ្យបានបងប្អូនបានចូលរួមក្នុងការតេងអូធម្មតាទៅពេលដែលយើងប្រមូលវ៉ាន់មកច្រើនយើងប្រញាប់គ្នាអញ្ចឹងទៅយើងមើលទៅវាអត់មានសណ្ដាប់ធ្នាប់តែបើសិនជាយើងយកតាំងមួយក្នុងហាងលក្ខណៈធម្មតាវិញណាទានាតែមកថ្លៃហ្មងគឺអត់មានបច្ចុប្បន្នថ្លៃអញ្ចឹងទេនេះគឺបច្ចុប្បន្នថ្លៃដើម្បីយកលុយយកមកធ្វើមូលនិធិជួយដល់ជនក្រីក្រកុមារកំព្រាក៏ដូចជាអ្នកខ្វះខាតយកមកធ្វើបុណ្យរួមគ្នាអញ្ចឹងកំពុងតែដើរឆែកមើលអីវ៉ាន់សរសេរផ្លាកយើងទៅណាបើមិនជំនាញប្រឡាក់តិចតួចអីបងបងអាចទៅបងបានដោយសារតើតោះអស់នេះដាក់ចូលទៅក្នុងឡាំងអញ្ចឹងវាអាចនឹងប្រឡាក់ដីតិចតួចហើយណាបងបងឲ្យបានមកទឹកបងកុំប្រកាន់អីជាមួយការប្រឡាក់ដីតិចតួចបងបងយកទៅបោកទៅទូជ្រាហើយតានីឲ្យហ្មងណាទោះបីជាបងបងទិញយកទៅអត់ប្រឡាក់ក៏បងត្រូវយកទៅបោកដូចគ្នាដែរត្រូវឲ្យពួកអីកុំឲ្យដល់ក្លិនអាយដលតែបងចង់ទឹកក្លិនខ្ញុំហ្នឹងអីចឹងអងមិនបោកបានដែរតែមកទៀតបងៗតែមិនទេការឯងសូលក៏យកកាបូបមកសាសនាកាបូបលុយរបស់ឯងគឺគ្រឿងសំរិទ្ធមានតម្លៃឯងគឺរក្សាទុកខ្លួនឯងចាបើសិនជាបងៗមានទូរស័ព្ទមួយដែលមាន FS ក៏បងៗថតថាសាទូរស័ព្ទខ្លួនឯងច្បាស់ដូចជាដាក់នៅកលកាបែកដាក់ចូលក្នុងកាអាយអីចឹងទៅព្រោះរស័ព្ទកាប់ឆ្នាំទៅយើងមានប័ណ្ណរបស់មានតម្លៃដូចជាកាបូបលុយទូរស័ព្ទប័ណ្ណទូរស័ព្ទប័ណ្ណអីចឹងចង់ឲ្យបងៗកុំយកកាបូបធំធំមកឲ្យសោះចាទី1ទី2គឺលុយកាក់អីអីបងៗទុករក្សាឲ្យមានតម្លៃឲ្យមានសុខភាពខ្លួនឯងអូខេអញ្ចឹងការ live របស់ខ្ញុំថ្ងៃនេះក៏សូមមកប្រកាសប៉ុណ្ណឹងអញ្ចឹងចាំជួបគ្នាពេលក្រោយៗទៀតអរគុណច្រើនសម្រាប់បងប្អូនដែលក៏បាន like និង share ពី video របស់យើងជម្រាបលាជួបគ្នាពេលក្រោយ